បាទសួស្តីពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះហាងយើងខ្ញុំកំពុងតែរៀបចំអីវ៉ាន់បាទផ្ញើជូនបងបាទដែលគាត់នៅខាងខេត្តកោះកុងដែលគាត់ធ្វើការបើកកំងបាទអីវ៉ាន់ពីខាងក្រុមហ៊ុនយើងគឺម្ដង4គ្រឿងតែម្ដងពុកម៉ែបងប្អូនណាបាទហើយឥឡូវនេះមក review បាទជម្រាបជូនពុកម៉ែបងប្អូនយើងបាទគឺជាម៉ាស៊ីនបាទកាត់ស្មៅប្រភេទប្រើសាំងសុទ្ធតែម្ដងពុកម៉ែបងប្អូនណាមានកម្លាំងខ្លាំងបាទហើយកម្លាំងរបស់វាគឺ 35 cc ពុកម៉ែបងប្អូនណាបាទហើយជា model ម៉ាក Bunta ជាផលិតផលថៃសុទ្ធតែម្ដងពុកម៉ែបងប្អូនណាហើយយើងមានការធានាជូនពុកម៉ែបងប្អូនយើងបាទ6ខែលើការជួសជុលដូរគ្រឿងផ្លាស់តែគិតថ្លៃតែម្ដងពុកម៉ែបងប្អូនបាទហើយនៅឈុតនេះផងដែរបាទពុកម៉ែបងប្អូនទិញទៅទទួលបានជាមួយនឹងម៉ាស៊ីនមួយបាទទទួលបានជាមួយនឹងជើងចាប់របស់វាមួយកំភ្លេតែម្ដងពុកម៉ែបងប្អូនណាបាទហើយនឹងទទួលបានជាមួយនឹងដៃទៅបានការពារផ្លែហើយនឹងខ្សែស្ពាយហើយទទួលបានជាមួយនឹងផ្លែកបិតមួយផ្លែកងចាក់បាទថែមឲ្យ2ហើយនឹងផ្លែបាទប្រើខ្សែនេះមួយទៀតបាទសរុបទាំងអស់គឺបានទទួលបានជាមួយនឹងផ្លែ4តែម្ដងពុកម៉ែបងប្អូនណារួមទៅជាមួយនឹងឈុតជាងបាទសម្រាប់ធ្វើការដោះដូរផ្លែមួយកំភ្លេតែម្ដងបញ្ជាក់ពុកម៉ែបងប្អូនណាបាទថ្ងៃនេះខ្ញុំបើកលុក promotion ពិសេសតែម្ដងបាទតម្លៃទាបជាងទីផ្សារពុកម៉ែបងប្អូនណាចង់បានធ្វើការរੂរន់ដាក់កំងបានឬក៏chat សួរបាទព័ត៌មានបន្ថែមនៅក្នុង page បានបាទ។